ូនបាទថ្ងៃនេះខ្ញុំបាទបាទឡាយមួយសារទៀតហើយបាទនៅពេកបាទ Magnetic Computer បាទដោយសារពេកនោះវាកំពុងតែមានបញ្ហាផ្សេងៗតែអញ្ចឹងបងប្អូនមិនបានឡាយទេគ្រាន់តែថាបើសិនជាបងបងណាត្រូវការបាទដាក់លេខទូរស័ព្ទបាទនៅទីតាំងបាទខ្ញុំបាទនឹងរកតម្លៃល្អជូននឹងមានការធានាជូនត្រឹមត្រូវបាទសម្រាប់ថ្ងៃនេះគឺដូចរាប់សពដងអញ្ចឹងហើយថ្ងៃនេះក៏មានប្រភេទបាទ iPad គេហៅថា iPad Air 2បងប្អូនបាទ Air Mini 4សំទោបាទ Mini 4ប្រើ SIM បាទ Grade A ទាំងអស់តែម្ដងនឹងនេះ Mini 4បាទថ្ងៃនេះខ្ញុំប្រហែលជា live មួយផេកហើយចប់ខ្ញុំចូល live មួយផេកទៀតហើយនឹងខំថាបងបងជួយសហការគ្នាបាទដាក់តម្លៃល្អជូននឹងមានការធានាជូនត្រឹមត្រូវជាពិសេសគឺបាទសូមតម្លៃល្អតែម្ដងបាទអញ្ចឹងបងបងដែលបានជួយជួយទូរស័ព្ទនៅហាងម៉ាញតិចកុំភ្លេចបាទជួយគ្រប់គ្រងបាទផេកម៉ាញតិចផងនិងកុំភ្លេចបាទជួយតម្លាក់លេខទូរស័ព្ទបាទនឹងទីតាំងដើម្បីទទួលបានបាទនៅតម្លៃល្អហើយថ្ងៃនេះខ្ញុំបាទក៏មានបាទតនិញដែលមានគុណភាពជូនហើយនឹងហេវ៉ាន់ដែលបាទ quality អញ្ចឹងបងបងជួយ share ផងបាទចុងខុសច្រើនហើយឥឡូវធំវិញនេះឃើញចាស់ឃើញចាស់ខ្ញុំស្កត់ចាស់បាទតាទីបាទតោះតោះអូខេបានហើយបាទអញ្ចឹងបងបងអរគុណចាស់មែនតើមក mini 4អីយោបាទ mini 4នេះបើបងយកបានលក់ជូនត្រឹមតែបាទ100អូសន្តោសបាទ195ដុល្លារ195 mini 4បាទថ្ងៃនេះខ្ញុំលេងលឿនលឿនបន្តិចនៅលើផេកនេះសង្ឃឹមថាបងបងជួយទស្សនាហើយបាទជួយបន្តិចតិចមកបានមកស្កតថានពេកបាទជួយដាក់លេខទូរស័ព្ទបាទក្នុង inbox ហើយជួយ comment មកដើម្បីទទួលបានបាទនៅតម្លៃល្អ promotion ល្អហើយអីយោអត់ឃើញអត់មើល comment អត់ឃើញទេឬក៏អត់មានតអ្នកមើល comment ទេបាទបងបងជួយ comment តិចមកមានអ្នកចូលមើលអត់ហើយមានអ្នក comment អត់ដូចអត់មានតិចឆ្លើយអីសោះបាទបាទដូចរាប់សពដងបងបងក្នុងផេកនេះជួយបាទសេឲ្យបាន5ទៅ10មកដើម្បីទទួលបាននៅតម្លៃល្អបាទអាយោតែមានអ្នកមើលបាន32អ្នកទេហើយអ្នកខមមិនតែម្នាក់គត់អីយ៉ាបាទអរគុណច្រើនសម្រាប់បងបងជួយបន្ថែមបាទ XS64 ក៏មានដែរបាទអញ្ចឹងសូមឲ្យបងបងជួយសេឲ្យបានបាទបងដូចជាបានមកពីយើងមិនល្អដូចគេជួយសេឲ្យបាន5មកបាទសួស្ដីរតនៈជួយសេឲ្យបាន5មកបាទខ្ញុំលេងក្នុងផេកនេះវិញមកផេកនោះមួយរយៈនេះវាជាប់កាំងផ្សេងផ្សេងតែអញ្ចឹងអត់ទាន់បានធ្វើទេអញ្ចឹងសំណូមពរបងបងដែលបានចូលមើលផេកហ្នឹងក៏ជួយគ្រប់គ្រងបន្ថែមបាទដូចជា model នេះបាទគឺហៅថាគេហៅថាអីគេគេហៅថា8 plus បាទ Rose Gold ត330ទេបាទបងសេងរតនៈបាទ comment ឲ្យជួយ share បាន5មក10មកបាទនេះគឺពណ៌ខ្មៅ8 plus បង330បាទដុល្លារបងបាទរីរៀលបាទតាមរាប់បងយូរហើយតាមរាប់ដល់ខ្ញុំមានការអីបងបាទនេះគឺ330ដុល្លារបាទប្រភេទ iPhone 8 plus បាទថ្ងៃនេះមានចូលណា8 plus 330បងបងចង់បានតាក់តងមកទាំងខ្មៅទាំងសទាំងrose gold ហើយនឹងពណ៌បាទពណ៌ក្រហម330ទេបាទខ្ញុំបញ្ញាប់
បាទខ្ញុំតាមដានបងយូហើយបងអូខេបងរៀជួយ share ឲ្យបាន5មកដើម្បីឡើង view តិចពីព្រោះ page នេះគឺវាមិនដែរ active សោះឥឡូវខ្ញុំឲ្យវាមានមនុស្សមើលវិញខ្លះហើយនឹងជួយបាទជួយបាទជួយគ្រប់គ្រងបន្ថែមនឹងធ្វើ page នេះឡើងវិញបាទអញ្ចឹង330ដុល្លារអឺចាន់ឌីបង Arino 2អេសមកទឹកអត់មានទេបងចាន់ឌីបានជួយសែផងមករតនាបងសែរួចហើយអរគុណបងច្រើនបាទអញ្ចឹងទៅបន្តសូម200 view មកដើម្បីជួបនឹងតម្លៃពិសេសជូនហើយថ្ងៃនេះខ្ញុំមានផលិតផលធូរថ្លៃឥឡូវខ្ញុំដាក់បដាជូនបន្តែខ្ញុំបងប្អូនអាចកម្មង់នៅក្នុង inbox ហើយជួយដាក់ model ហាមដាក់លេខទូរស័ព្ទនៅក្នុង commentដើម្បីជៀសវាងការបាក់បោកប្រាស់ឬក៏ជៀសវាងអ្នកប្រឡំយកលេខកូដបាទមួយរយៈនេះគឺអត់លេខកូដក៏វាអាចដកបានដែរអញ្ចឹងប្រយ័ត្នមែនតើរាល់ការទិញនិងការជៀវប្រយ័ត្នបាទរឿងលេខកូដនេះមួយបាទលេខកូដគឺសំខាន់បំផុតនៅពេលដែលបងទិញហើយកម្មង់ហើយសូមបងដាក់លេខចូលប្រអប់សារណាងាំហាមដាក់លេខទូរស័ព្ទបាទសវណ្ដាជួយ share ឲ្យបាន5មកហើយXS Max មានបងតែ580ទេបាទនេះគឺ500អូមើលមិនមានថានេះបាទ580ដុល្លារ580ហ៎ហ្មងបាទ580ដុល្លារទេបង XS Max នេះបាទ580បាទ580ដុល្លារបាទហើយនឹងបងច័ន្ទមកជួយ share ទីមកឥឡូវ133 view ហើយខ្ញុំទៅហើយណា iPhone 7 155ដុល្លារបាទអញ្ចឹងទស្សនាទាំងអស់គ្នាបាទបន្ទាប់ពីបាទលេខរៀងបន្តមកគឺអញអេ XS Max អញទៅណាចេះអូបានយកពីផ្ទះមកបងដាក់លេខ127បកក្រដាស់ចោលនេះ127បាទអញ្ចឹងអរគុណច័ន្ទបាទនឹងបងទូចបាទជួយ share ហងបាទសុកកាណាបាទជួយ share បានច្រើនមកបងល្អនៅឯណាលក់នៅឯណាលក់នៅស៊ីធីម៉លបងបាទបងណាជួយ share ឲ្យផងហើយនឹងបងម៉ៅបាទជួយ share ផងបាទបងអាមេរិកណូ9កូរ៉េហើយ iPad 10.5 ក៏មានដែរដូចជាអស់ហើយបងអើយ 10.5 បាទ link តែម្ដងបាទមានតែថ្មីឥឡូវទៅ 150W ហើយឥឡូវខ្ញុំចាប់ផ្ដើមបាទខ្ញុំដាក់បន្តឲ្យណាបាទដាក់បន្តគឺសូមមកជួយបន្តិចបាទថ្ងៃនេះខ្ញុំលេងធូ slide ច្រើនបាទ36ដុល្លារបងណាត្រូវការកំម៉ង់ complete ដាក់លេខទូរស័ព្ទបាទនឹងទីតាំងបាទ G3 screen ដាក់ GC ធំហ្នឹងទៅបងប្អូនដឹងហើយបាទបងឡងកាត់ដេជួយ share បាន55ផងរ៉ានីបាទជួយ share ផងបាទនេះគឺ30បាទ36ដុល្លារប្រភេទ G3 នេះអញ្ចឹងមើលហើយឃើញហើយជួយ share ផងណា580ប្រមាណ200 grade A បងយើងនិយាយស្អាតប្រមាណ200និយាយ grade A ហ្មងទៅបងយល់ហើយបាទអញ្ចឹងទៅលេខបន្តទៅលេខបន្តហ្មងគឺទៅលេខបន្តលេខអីទៅណាបាទអញ្ចឹងខ្ញុំមានម៉ូដែលនេះ2គ្រឿង model នេះគឺប្រភេទ RG គេហៅថា K ហ្មងនេះបាទប៉ុន្តែស្អាតទូចស្ដើង slim បាទខ្ញុំលក់ជូន K2 បាទ model នេះបាទ X2នេះបាទខ្ញុំលក់ជូនតែ36ដុល្លារទេបាទបងជីងជួយ share ផង iPhone 8 250 Hero បាទបង Hero ជួយ share ផង Note 8 220 7 Plus 64អត់មាន64ទេបងមានតែ 128G បាទស្អាតស្អាតមែនតើបងនេះ
អឺបាទយក iPhone 6 6មានទៀតមើលហ្មងណាកែណាមាន6បាទនេះគឺប្រភេទ 128G តែ260 ដុល្លារទេហើយជា Black ទៀតបងអើយបាទជា Black ទៀតយកទៅមួយថ្ងៃយកទៅ10ទៅ20អស់អាលីងអត់ដែរនៅសល់ទេបាទខ្ញុំទុកនឹងផ្ទះខ្លះអត់ហ៊ានយកទាំងអស់ទេបាទនេះនេះបងមើលបាទមើលហើយបាទស្អាតស្អាតមែនទេបាទអញ្ចឹង Hero Man ជួយសែ Novo Man បាទជួយសែឲ្យបាន20ហើយ ISSC Note 4 2018អត់មានទេមាន Note 4ធម្មតាតម្លៃតែ50ដុល្លារទេបងជួយសែបាទបានហើយបាទហើយសែហើយហើយបាទអរគុណច្រើនបងJohnson មក7155មកសែហើយសែបាន5មកបងភីងសាន់មកបងសាន់ជួយសែ5ផងបាទនេះគឺលក់ជូនត្រឹមតែតម្លៃខ្ញុំផ្ដល់ជូនមក260ដុល្លារទេ7 plus 128G 245តែទូរស័ព្ទមានឆ្នាំងមានកាសមានធានា265 265 36 RAM 332 RAM 332 iPhone 7 155បាទអញ្ចឹងទៅលេខបន្តមិញមក20បាទ model នេះខ្ញុំលក់ជូនតែ30បាទ34បាទ34ដុល្លារ SHH 105ដុល្លារបាទនេះ34ដុល្លារណា34ដុល្លារបាទ LG បាទភេកនឹងនៅតែខ្លាំងដដែលបាទអ្នកមើលជួយមើលច្រើនបាទមើលអីគេតម្លឹងទៅបាទអរគុណច្រើនបងអានេះតម្លៃលក់ឲ្យតែ34ដុល្លារទេបាទ34ដុល្លារប្រភេទ LG នេះអឺទៅលេខបន្តបងបាទទៅលេខបន្តគឺប្រភេទបាទអឺ Luna 2បងណាចង់បាន Luna 2បងអានេះស្អាតស្អាតបាទតែ42ដុល្លារទេ Luna 2បាទ Luna 2នេះខ្ញុំលក់ជូនតែ42ដុល្លារទេបកកណ្ដាស់បកវាមិនចេញបាទ Luna 2 42ដុល្លារដាក់ឲ្យ Luna 2មួយសិន Luna 2បាទ Luna 2 42ដុល្លារបងស្មីជួយ share ផងណាបងអឺបាទហើយអឺបងមាន Air បាទមានប្រភេទ iPad Air មាន Air 2បង 64G Wi-Fi បាទលក់ជូនត្រឹមតែ42ដុល្លារទេរាល់ការទិញរាល់ការជាវបងប្អូនសូមដាក់លេខទូរស័ព្ទបាទនឹង model នៅក្នុង inbox ហាមដាក់លេខទូរស័ព្ទនៅខាងក្រៅណាបាទអរគុណច្រើនតែ42ដុល្លារទេបាទលោកណាធូបាទថ្ងៃនេះលក់ page នឹងហើយបើចាប់ពី page នឹងទៅចូល page មួយទៀតបាទ line យ៉ាងវិញលើលេង line នេះហើយ line បែបថ្មីថ្មីបាទសบายសบาย line បែបសบายសบายបាទប្រភេទ A7 បាទ2000បាទ16 15បាទនឹងមានតម្លៃល្អជូនហើយនឹង Note 10 Note 10មាន Note 10 Plus បងសួស្តីបងមារីយ៉ាជួយ share បាន5ផងអឺបៃបងបងហុងមកជួយ share 5ផងមកណាបងតិច Note 10 Plus 600ដុល្លារទេបាទអញ្ចឹងខ្ញុំទៅចាប់ដើមទីរៀងទី101មុនបាទ101នេះគឺប្រភេទបាទ A8 2018លក់តែ115ដុល្លារទេ RAM 4 32G ប្រភេទសាកថ្ម Type-C រយៈស្មីប្រភេទ Air 2ខ្ញុំមានតែ Wi-Fi ទេប្រអប់បង160ដុល្លារថ្មីប្រអប់តែម្ដងបាទសូមមើល iPad ខ្លះចាំតិចបងណានេះគឺប្រភេទ iPad បងនេះគឺប្រភេទ Mini 4 16G បាទប្រើ SIM ស្ដាងទូស្អាតស្លីមទូស្រួលកាន់ 16G លក់តែ195ទេបងបាទនឹងប្រើ SIM បើ Air 2ខ្ញុំមានតែ Wi-Fi បាទអញ្ចឹងបងលេខរៀងទី100អានេះគឺ A8 2018 RAM 4 6032G 100បាទ100ប្រមាណ115ដុល្លារ115ដុល្លារបងប្អូនណាចង់បាន101ដាក់ថា115ដុល្លារខ្ញុំយល់ហើយបាទអញ្ចឹង
បាទបន្ទាប់ពី101មកគឺបងអូនបាទបាទមានគេមានផេកអឺបាទមាន iPad មានមកណាបាទ iPad មានបាទ share 6គ្រុបហើយបងអរគុណច្រើនផ្លាស៊ីបាទម៉ួយម៉ាញ់តិចនៅតែជាម៉ួយម៉ាញ់តិចដដែលបាទអរគុណចាំអានពីឲ្យជាយូរឲ្យគ្រាន់បាទថ្ងៃនេះបាទថ្ងៃនេះគឺប្រភេទ102បាទ102នេះគឺលក់ជូនតែ70ដុល្លារទេ iPhone 6 64G iPhone 6 64G នេះបងប្អូនសម្បកស្រីវាស្ទើរតួតិចតិចតែបើសិនជាមានតួខ្លះគឺបានសេវីសស្អាតរួចទៅហើយអញ្ចឹងបងអត់ចង់បានកប៉ិតយកស្អាតតែមកទៅតែ75ដុល្លារទេបាទអញ្ចឹងតម្លៃ70តួស្រីនិង75តួដូហើយក៏មិនដែរអេក្រង់និងម៉ាស៊ីនស្រីទេมันមានជួសជុលទេគ្រាន់ថា iPhone 6 សម័យនេះវាកប៉ិតស្ទើរអញ្ចឹងបងណាស្រឡាញ់ original នៅស្រឡាញ់ original គឺលក់70តែបងណាចង់បានសម្បកដូបាទសម្បកដូស្អាតស្អាតចេះបាទសម្បកដូស្អាតស្អាតចេះអត់មានបញ្ហាអីខ្ញុំលក់តែ75ទេបាទសម្បក iPhone 6នេះវាដល់សម័យដល់សម័យវាត្រូវការដោះដូរឲ្យបងអញ្ចឹង70និង75អឺបាទ AirTool Wi-Fi បងមានចូលមើលឆ្លើយទៅគាត់ទៅបានឆ្លើយបានទេ Pack ហ្នឹងណាអញ្ចឹងមាញ់អេ Pack ហ្នឹងអញ្ចឹងបាទហើយនឹង AirTool Wi-Fi បាទលក់ឲ្យតែ160ដុល្លារបាទឡើង300 view ហើយអរគុណចាស់ Benten បាទហើយនឹង F9 បាទខ្ញុំលក់តែ220ដុល្លារទេ Note 9 350ដុល្លារបងប្អូនបាទ350ដុល្លារនេះគឺប្រភេទបាទ XS Max បងប្អូនបាទ XS Max 64G បង Grade A តែម្ដងតែ508ទេបាទ508 64G លេខរៀងទី126ស្អាតមែនទេបាទអញ្ចឹងប្រភេទ model បន្តដែលខ្ញុំត្រូវការដាក់អឺបាទត្រូវការដាក់បន្តឥឡូវគឺបាទរតនាអរគុណច្រើនបងជាបាទជួយ share ឲ្យបាន5ទៅ10ផងហើយនឹងសវណ្ណត្រាបាទជួយ share ផងឲ្យបងកុនធាសវណ្ណ plus យកមួយបាទដាក់លេខក្នុង inbox មកខ្ញុំនឹងរៀបចំជូន 128G បងណាអូយមកបាទស្អាតមែនតើមក 128G បងអើគុនធាយកទៅមិនខុសទេអានេះស្អាតមានគ្រឿងមានធានា206បើបងយកធម្មតា245បងមក245ដុល្លារអឺសេចក្ដី plus 64G ដូរយក A818 បងប្រុសអត់អីទេអញ្ជើញមកជួបនៅបងអូននៅហាងមកក៏បានដែរ A9 plus ខ្ញុំសល់តែពណ៌ខ្មៅទេ A50S A50S នេះគឺលេខរៀងទី123 123នេះគឺខ្ញុំមានតែ1000ទេបាទគឺពណ៌អឺបាទគឺពណ៌បែបនេះបងប្អូនបាទ RAM 6 128G លក់ឲ្យបងតែ235បាទ235ដុល្លារទេបាទ235អញ្ចឹងអញ្ជើញទៅលេខបន្តទៅមើលលេខរៀងមើលហើយអង្គុយយើងអត់ការមើលលេខរៀងណាដាក់ក្នុងកេសណាកេសណាមួយមួយស្អមានលេខរៀងវានេះហ្នឹងអាវ៉ាន់យកជូតដាច់មកទេអញ្ចឹងណាមិនមែនប៉ុណ្ណឹងទេអត់ទេខ្ញុំមើលនេះ100 10 11 12 13 14ណាបាត់ណា4 15បាទអញ្ចឹងទៅលេខបន្តបាទ15មាន16 16យក17 1 17ហើយ18អត់មានទៀត19 20អូខេបាទអរគុណចាមែនតើបងជួយแชร์បន្តិចមកបាទនេះ page ផ្សេងនេះបងរំលោះជាមួយនឹង Eon បងប្រុសបាទបងរំលោះជាមួយនឹង Eon 121តើអើយ page ថ្មីអូន page បងលេងយូរហើយតែដាក់ទៅបាទអញ្ចឹងទៅបន្ត
លេខរៀងទី103បាទ103នេះគឺប្រភេទ A3 A5 បាទ A5 2000បាទ A5 2016 15សន្ទុះ A5 2015ខ្ញុំលក់ជូនតែ48ដុល្លារទេបងបាទ SHA ក៏មានដែរតម្លៃល្អហើយបាទបងរសជាតិជីវិតជួយแชร์ផងដល់10 plus កូរ៉េ 420x មានបង X380 390គេបងបាទបងបយលុយបាទជួយแชร์ផងបងរ៉ូតហ្នឹងក៏ជួយแชร์ដែរ55មកថតរូបវីដេអូជួយแชร์ឲ្យបងផង No seven អត់មានទេបងសំឡាញ់បាទហើយនឹងបងហងអា seven plus 128មានបង245 260បាទ gaming លក់នៅ City Mall អូនបាទ103តា48ដុល្លារ A5 2018បាទ48ដុល្លារទេបាទ103 Nova 3i ចង់ដូរយក F9 អត់តមានទេបាទសិនជាក់វិញបាទមានតែ Nova 3i បាទតម្លៃតែ120ដុល្លារទេបាទ Nova 3i 124បាទលក់ឲ្យតែ120ដុល្លារបាទអញ្ចឹងបន្តពីលេខហ្នឹងមកគឺសូមបងបងជួយបន្តទៀតមកដើម្បីរៀបចំកម្មវិធីឲ្យវាហឹកហាក់ជាងនេះតិចបាទអញ្ចឹងតើហើយបងអានេះ30 48ដុល្លារបង48ឡានមែនលេខហ្នឹងទេមើលលេខផងបាទ48ដុល្លារ48ដុល្លារបាទអញ្ចឹងតើបន្តប្រភេទបន្តបងគឺប្រភេទអីដែរបាទគឺខ្ញុំនឹងដៃនេះបាទយកឃើញទេបងបាទឃើញឲ្យមួយមួយបាទ Luna 2បងបាទ42ដុល្លារទេ Luna Stylo 2បែរដល់ file នេះខ្ញុំបែកហើយពេលខ្ញុំទៅទិញទូរស័ព្ទមួយទៀតសូមថែមយក10 5G ថែមប្រមាណអូយបងប្រអើយរឿងបាយរឿងបាក់តោះបងយកមកសិនមិនបងឆែកទៅបានបងណាបាទសូមឲ្យបងអញ្ជើញយកមកសិនមិនស្រួលនិយាយគ្នារឿងមើលហ្នឹងយើងអាចមើលបានទេបាទបងចិត្តជួយแชร์បាន5 10ផងមកសុកណាជួយแชร์ផងអានេះលក់ជូនត្រឹមតែ42ទេបងរំលោះមានបងរំលោះមែនបងអត់បងទេបងជាមួយអូនអូនតម្លាញ់បាទ42ដុល្លារបងប្រភេទម៉ូដែលនេះ42ដុល្លារទេមិនជាថ្លៃទេ Supreme RAM 432បាទបន្តពី42ហើយលេខបន្តបាទលេខបន្តហ្នឹងគឺលេខប្រមាណគឺប្រភេទបាទម៉ូដែលនេះបាទម៉ូដែលនេះខ្ញុំប្រភេទ X415 មកលក់ជូនតែ45ដុល្លារទេ RAM 2និង 32G scan កាយដៃបាទបាទអរគុណចាន XS Max 256ជាសាយអត់មានទេបងតម្លាញ់អើយអស់ហ្លីងបងសូឡូបាទសូឡូជួយទិញទូរស័ព្ទផងបាទលក់តែ65និងមានគ្រឿងមានធានា75អានេះ45បង45បាយគិនដែលបងថែមឲ្យអូបាយគិនថែមឲ្យមានស្អីមកបាទតម្លៃធម្មតាចាំមកជួបគ្នាមកបាទនឹងប្រភេទម៉ូដែលនេះលក់ជូនបងត្រឹមតែ35ដុល្លារទេបាទប្រភេទ X Power ប្រភេទ RGX Power Adapt 5G មាន400 420តាមហ្នឹង M8 Plus 220បងរៀលជួយសេឲ្យបាន10ផងបាទមកចាស់35ដុល្លារអានេះ35បងបាទជួយទិញមក35ដុល្លារបាទ35ដុល្លារ
បាទបងនៅកំពង់ចាមអេ8ផ្លើបាទជួយអេ8ផ្លើជួយសារ5ជួយសារ10ផងបងបាទបើស្រឡាញ់ម៉ាញ់តិចជួយសារ5សារ10ផងបាទម៉ូដែលនេះគឺប្រភេទ X400 បាទលក់ឲ្យតែ X400 នេះលក់ឲ្យតែ36ដុល្លារទេបាទ36ដុល្លារបាទចេះឡាយឡាយទៅវាបានបាទ36ដុល្លារបង36ដុល្លារបាទនឹង G5 បាទ G5 នេះលក់តែ50ដុល្លារទេ G5 50ដុល្លារបងប្រុសអឺ P9 Plus ក៏មានតម្លៃល្អដែរហើយនឹង P9 Plus បងយកលក់ឲ្យតែ230 G តែនឹងមានតែ 128G ថ្ងៃនេះបាទ 128G លក់ឲ្យ245មានតែទូរស័ព្ទមានឆ្នាំងមានកាសមានស្រោមមាន skin ចេះ black ខ្មៅលោចុះមកមកលោកនេះអត់និយាយហើយបងមកលក់ឲ្យតែ265ទេតានីមានគ្រឿងមកសែតបាទមកស្អាតតែម្ដងហើយតម្លៃល្អមានហើយបាទអញ្ចឹង G5 បង50ដុល្លារ Huawei ក៏មាន SH8 អត់មានទេហើយនឹង XS Max បើបងយក 64G បាទ580ដុល្លារ580បង XS Max បាទបងដាក់លេខឲ្យព្រោះខ្ញុំប្រម៉ូសិនតែក្នុងដេញថ្លៃនេះទេអត់ទេ G5 50បងជាងកាត់ទេអត់បានទេបងអត់បានទេបាទអញប្រឡាក់នេះបាទលូឲ្យតែ580ទេអីម៉េចបាទខ្ញុំចង់បាន Note 8ដូចជា Note 9ថែមប៉ុន្មាន Note 8ដូច Note 9បើបងយកមកចន្លោះពី100ទៅ130ហាងឆេងវាខុសត្រូវតិចតួចសំខាន់យកមកមើលសិនអានេះខ្ញុំនិយាយច្រឡៃច្រឡោះទេបើបងមកមិនប្រកាសថាប៉ុណ្្នឹងទេបាទបងអាយយបងសួរអីនេះបាទ X មានបង X380 ដុល្លារបាទ X នេះ X បាទ X បាទហើយនឹង SX8 អីគេដឹងហើយ SX8 បងតម្លៃប្រហែល SX8 75ដុល្លារបាទហ្នឹងអាណាផ្លៃផ្លៃបាទ Q8 85ដុល្លារ Q8 2018 85 G5 50កាត់លេខមួយបាទប្រយ័ត្នគេទេទៅនេះបងណាដាក់លេខអញ្ចឹងអាបងកំងក្នុង inbox ទៅល្អជាងពីព្រោះរយៈកាលនេះអ្នកដែលដាក់លេខនៅខាងក្រៅវាច្រើនគឺពួកបោកវាខកទៅអញ្ចឹងបងមុននឹងនេះបងមើលលេខទូរស័ព្ទតំណែងប្រយ័ត្នខុសលេខខាងក្រុមការងារខ្ញុំបងហៅលេខកូដឲ្យគេទោះបីបងដាក់ទូរស័ព្ទខ្ញុំក៏គេដកបានដែរបាទគឺបញ្ហាឥឡូវមានលេខកូដអត់ទូរស័ព្ទក៏គេដកបានដែរប្រយ័ត្នមែនតើណាបាទ50ដុល្លារបាទ50ដុល្លារបានលើបងបាទអរគុណច្រើនហើយនឹងអាយបងមានអាណា70ទៅយក2អឺអាណា70មានតែ70បាទមានតែមានខ្ញុំមកមើលឲ្យចាំតិចចាំមកផ្លែតបាទឥឡូវដាក់នេះមួយសិន85ដុល្លារបងប្រុសបងជួយដាក់ទូរស័ព្ទមួយមកទីតាំងនៅ City Mall អាងទឹកអូឡាំពិកអឺបាទថែមច្រើនគួរសមបងអរគុណច្រើន X800 ហ្នឹងគឺនៅស្អាតបងនៅស្អាតអឺខ្ញុំបញ្ជាក់ជូនបាទមានធ្លាប់ការអឺបាទបងត្រូវការដាក់លេខ inbox ចូលផេកក្នុងរយៈពេលដែលខ្ញុំ live គឺមានម៉ោងត្រឹមត្រូវអញ្ចឹងនៅពេលដែលផុត live គឺបង inbox គឺអត់មានបានទទួលទេអ្នកដែលបាន inbox មុនគេគឺទទួលបាននៅតម្លៃនឹងមុនគេហើយខ្ញុំការពារបងប្អូនទាំងអស់គ្នាកុំឲ្យមានជន់ឆោបោលឬក៏ជន់ធ្លាក់អាកាសវាយកលេខទូរស័ព្ទខលទៅបងប្អូនសុំលេខកូដហើយវាទៅបើកខ្លួនវា
អញ្ចឹងបងប្អូនចង់កម្មងទូរស័ព្ទមកបន្តិច inbox ចូល page ហើយចង់បានអីដាក់មកហើយខ្ញុំបាននឹងរៀបចំការងារនឹងរៀបចំជូនជាពិសេសសូមតលេខទូរស័ព្ទមកក៏បានដែរដើម្បីឲ្យដឹងហើយជាពិសេសបើមានរូបជួយ present រូបនៅក្នុងមកដើម្បីក្រុមការងារសួរឬការបាទអញ្ចឹងសូមអរអធិស្ឋានបងណាបាទនេះលក់ឲ្យតែបាទ85ដុល្លារទេ85ដុល្លារបងហើយនឹង tab 4អត់មានទេ note 8ក៏មានដែរ 7+32 210 230ដុល្លារអីយ៉ូយ page នេះ live ឡើងខ្លាំងណាស់តែដល់ពេលអញ្ចឹងអោបិទបិទកើតបើ live ឡើងដែរអត់មានទេហើយនេះបាទ J2 Prime បងតែ40ដុល្លារទេបាទ J2 Prime បងត្រូវការ J2 Prime នេះអាចកំង order បានហើយធូរថ្លៃទេមិនជាថ្លៃប្រហែលទេតែ40រៀលទេបាទត្រឹម40 40អាចទិញបាន Note 10 បងតម្លៃល្អបងណាបាទ Note 10លក់ឲ្យបងត្រឹមតែបាន Note 10បងយកបានលក់ឲ្យបងត្រឹមតែ Note 10 600ដុល្លារបង600ដុល្លារទេបាទ600ដុល្លារ24 25បាទហើយនឹង26បាទអញ្ចឹងទៅបន្តទៀតបាទសម្រាប់លេខរៀងទី104បាទ104នេះគឺប្រភេទ iPhone បាទ 6 Plus បាទ 6 Plus គឺសានមែនតើតែម្ដងហើយ 6 Plus នេះគឺខ្ញុំមានធានាជូនត្រឹមត្រូវមួយសប្ដាហ៍ណាហើយមានតែទូរស័ព្ទទេនឹងអ្នកដែលចង់បានមានគ្រឿងមានឆ្នាំងមានកាសមានស្រោមមាន skin គឺបញ្ជាក់ជូនបាទគឺខុស10ដុល្លារបាទគឺខុស10ដុល្លារបងប្អូនមើលនេះគឺប្រភេទiPhone 6 Plus បាទ 64G បាទទាំងអេក្រង់ទាំងសំបកគឺនៅស្អាតបងប្អូនអាចមើលបានបាទនៅល្អតែម្ដង 64G មិនមែន 16G ទេបាទគឺ G64 ឯណោះបាទអញ្ចឹង model នេះបើបងប្អូនមកយកយប់នេះបាទអេក្រង់ស្អាតតែម្ដងហើយនឹងម៉ាស៊ីនល្អតួស្រីនលក់ជូនតែ125ដុល្លារទេ 64G នឹងបងប្អូនដែលចង់បានឆ្នាំងចង់បានកាសចង់បាន skin ចង់បានស្រោម135បាទសម្រាប់គ្រួសារខ្ញុំនៅក្នុងនៅហាងក៏លក់ដល់តែ145ឯណោះអញ្ចឹងបញ្ជាក់ជូនអ្នកដែរតាបាទអ្នកដែរមិនយល់ពីការដេញថ្លៃខ្ញុំនិយាយហើយនិយាយទៀតបាទបងប្អូនដែលចង់បានសូម inbox ចូល page ដាក់លេខទូរស័ព្ទដើម្បីខ្ញុំរៀបចំឲ្យអ្នកដែរទិញតាមការដេញថ្លៃគឺបានណាអ្នកដែរអត់ទិញតាមដេញថ្លៃទេតម្លៃពេញអញ្ចឹងមិនមែន live ផ្សេងលក់ផ្សេងទេមកពីបងបងអត់យល់ពី concept នៃការ live លក់ដេញទេហើយជូនការទៅយកទៅនិយាយទៅវាខុសរឿងអញ្ចឹងមកខ្ញុំមិនចង់ឆ្លួរជាមួយទេខ្ញុំខ្ជិលហ្មងទៅហើយជូនការក៏អត់មានលេខទេក៏ចង់បានតម្លៃហ្នឹងដូចគេដែរក៏វាអត់ដែរបាទពីព្រោះគេក៏ត្រូវការបាទថាគេក៏ត្រូវការចំណាញ់ដែរអញ្ចឹងបងគួរតែឲ្យចំណាញ់គេទៅហើយណាមួយអ្នកដែលមើល LINE ហ្នឹងក៏ចង់បានវាហ្នឹងដែរអញ្ចឹងបងគួរតែដឹងថាពេលខ្លះយើងអត់មានលេខយើងចង់បានវាគេក៏អត់ការដែរបងណាអញ្ចឹងត្រូវការអីដាក់លេខ inbox ចូល page ឬក៏ព្រលឹមឡើងតាក់ទងក្រុមការងារបាននេះលក់ឲ្យ4គ្រឿងសម្រាប់ iPhone បាទ 6 Plus 64G 125មានឆ្នាំងមានកាសមានកូនមានស៊ីនតានីលក់ឲ្យតែ135ដុល្លារហើយតានីបាទមកសេតជូនតែម្ដងបងមើល Samsung បងអត់មានទេ V50 មានបង V50 បើបងយកតម្លៃល្អបាទ V50 បើបងយកលក់ឲ្យត្រឹមតែបាទ320ដុល្លារមាន320ដុល្លារបាទនេះ V50 បងមក V50 លក់តែ320ដុល្លារទេបាទថ្ងៃនេះបើបងយកលក់តែ300ដុល្លារទេបងមក300ដុល្លារបាទ300ដុល្លារបាទ300ដុល្លារទេបាទ V អូធ្លាក់បែងបាទ
អញ្ចឹងតែបែកខ្នងមកតែចានោះដោអាហ្នឹងដោផ្សេងគាត់ណាបាទ300បាទ300បាទ300 300គាត់ទៅបែកខ្នងទៀតនឹងលក់មកអើយបងប្អូនណាបាទបើអ្នកណាត្រូវការខ្ញុំលក់ធូរថ្លៃទេលក់តែ250ទេបាទបែកខ្នងក្រោយតែមិនលក់អរគុណច្រើនបាទអញ្ចឹងជួយแชร์ផងឲ្យ Note 10 អាមេរិកអត់មានទេ Note 4 2014មាន50ដុល្លារបង Note 10 ផ្លាមទឹកអាមេរិកបងណាអត់មានកូរ៉េទេមានតែអាមេរិកទេបងបងយកលក់ឲ្យតែអាមេរិកតែ600ដុល្លារទេបង600ដុល្លារបាទ114 15បាទលេខ105បាទ105បងនេះគឺ105ប្រភេទគេហៅថា A5 2016 A5 2016នេះគឺ RMP16G បងលក់ឲ្យបងតែ62ដុល្លារបាទនេះគឺ62ដុល្លារ A5 16បាទស្អាតតែម្ដងអឺបាទបងជុំជួយแชร์បងអឺបាទសុខុមជួយแชร์ផង iPhone 6 Plus មានពណ៌ខ្មៅអត់32មាន128អូនលក់ឲ្យតែ245 260បាទ A7 Samsung មានលើឲ្យបងមកបងសុខខានណាជួយแชร์ផងបងណាលក់ឲ្យតែ72ដុល្លារទេ7 Plus 128G បងលក់ឲ្យបងថ្ងៃនេះ 128G 250 260ដុល្លារបាទបង Thita ជួយแชร์ផង Bonnet ជួយแชร์ផងហើយនឹងចត្រា F8 175បាទហើយនឹងបងម៉េតបាទ Nova 3E លក់ឲ្យតែ120ដុល្លារ130ដុល្លារទេចាន់ net បាទជួយแชร์ផងហើយនឹង City បាទបង City យ៉ាងហីបាទជួយแชร์ឲ្យបាន55 Note 8 210 220បាទនេះតម្លៃល្អបាទលក់ជូនតែ62ដុល្លារ62ដុល្លារ XS Max បងមានអត់បាទ XS Max 508បងប្រុសនៅស្អាតតែម្ដងបាទបងបញ្ជាក់ជូនសម្រាប់អ្នកដែលទិញហើយនិយាយហើយនិយាយដដែលលើកទី100លើកទី200លើកទី500ហើយជួយដាក់លេខទូរស័ព្ទក្នុងប្រអប់សារនិងម៉ូដែលដែលបងប្អូនចង់បានក្រុមការងារនឹងតាក់ទងទៅហើយលេខទូរស័ព្ទវេលុយនិងលេខតអ្នកតំណងមើលឲ្យច្បាស់ប្រយ័ត្នហៅលេខកូដឲ្យគេវេលដកលុយបាត់មុនខ្ញុំហើយទី2បងណាឡាយដេញថ្លៃមិនមែនឡាយលក់ដេញថ្លៃមិនមែនឡាយលក់ឲ្យទុកស្អែកទេបានន័យថារាល់ការទិញនៅពេលដែលផតឡាយហ្នឹងគឺលែងមានហើយបងទទួលស្គាល់ឲ្យទទួលស្គាល់ផងមកនេះខ្ញុំនិយាយឲ្យហើយបាទបងខ្ញុំខទៅឡាននឹងលែងលើកឲ្យបងអឺចប់ភ្នំព្រឹកអញប្រាប់ថាកុំឲ្យដាក់ឡានអត់ជឿតែអញ្ចឹងបាទប្រភេទនេះ33ដុល្លារទេឲ្យដាក់ក្រុមហ៊ុនទៅដាក់ឡានតាក់តងគាត់ហ្នឹងឲ្យគាត់តាក់តងឡានបាទស្អែកខ្ញុំជួយរកបាននឹងឲ្យបង33ដុល្លារប្រភេទ GX2 33ដុល្លារ Note 9ក៏មាន Note 10 Plus 65បាទបងមានទទួលជួសជុលអត់មានទេអូនអើយរត់ទៅស៊ីបាយមិនទាន់មានជួសជុលទេណាបាទ iPhone X បងលក់ឲ្យត្រឹមតែបាទនេះលក់ឲ្យប្រហែល X នេះលក់ឲ្យត្រឹមតែហើយមើល X មើលលេខមិនថ្ងៃមុន100មិនបាទចាំតិចបង X បាទ 64G បាទប្រភេទ model នេះ308លេខរៀងហ្មងបាទ7 Plus 32ខ្ញុំមានតែ 128G ទេបងហើយនឹង
265 ដុល្លារ Note 5 115 ដុល្លារបាទអញ្ចឹងហ៎115អូខេអូខេបាទអញ្ចឹងទៅបន្តទៀតអស់ហើយបងប្រុសបងស្រីខ្ញុំចាប់ដើមទៅបន្តហើយ F8 ក៏អត់មានដែរបង F8 លក់ធូរថ្លៃទេបងអីគេខ្ជូរមានខ្ជូរខ្ជូរសាច់ដាក់ថែមថែមមកដាក់16ហ្នឹងបានទេប៉ុណ្ណឹងបាទ70យក2អូខេ70រៀលយក2ណាគេ70រៀលយក2 70ដុល្លារយក2ហ៎ខ្ញុំមកមើលឲ្យ70រៀលសិន70រៀលយក2មានបងអើប្រភេទ J7 2000សំទូចាំតិចមែនហ្នឹងទេអើ J7 2016លក់ឲ្យ2គ្រឿងបាទ J7 16បងនេះស្រីថ្មីថ្មីផ្លាយផ្លាយមិនយកមកបាទ J7 2016លក់ឲ្យតែបាទលក់ឲ្យបងតែអឺប្រហែលទេបងអើយ70រៀលទេតែកំពុងរកនេះ Note 3រកចុយម៉ែរកបាទអត់មានទេបងអើយបាទ G6 តម្លៃមានមកណា65បាទ G6 65 S7 95ដុល្លារបាទសិតរបស់លក់65 95 HMX256 អត់មានទេបាទសួស្តីបងសួស្តីបងគ្មានបងគ្មានបងជួយស្ែផង i15G អត់មានទេបងហើយ Note 9លក់ឲ្យ512បងមាន350និង 128G លក់ឲ្យតែ300ជាងទេ320បងបាទនឹងលេខបន្តសម្រាប់បងប្អូនដែលត្រូវការអឺបងអាចយក A7 បាទបងអាចយកអានេះបានបងណា75បាទប្រភេទ J6 2000អឺ J7 2017 RAM 32តែ75ដុល្លារទេបាទមាន3គ្រឿងយប់នេះបង75បាទ75ហើយ G6 ខ្ញុំលក់ឲ្យមិញប្រាប់ហើយហើយបាទតែលេខបន្តប្រភេទអើ7 plus បាទ 128G G6 ស៊ីមរៀបអើយបងប្រុសបងប្រុសអើយបាទប្រយ័ត្នតិចណាយើងដាក់លេខនៅខាងក្រៅសម្រាប់អ្នកដែលដាក់លេខប្រយ័ត្នគេបោកបាទយកលុយមុនឲ្យខ្ញុំអត់តាន់ទេវាខលទៅបងប្អូនមុនហ្នឹងអញ្ចឹងបងប្អូនមើលលេខតំណតំណងឲ្យប្រយ័ត្នលេខតំណតំណងផ្សេងហៅឲ្យគេអត់ទេណាលេខកូដគឺសំខាន់បំផុតលេខកូដគឺសំខាន់បំផុតកុំហៅឲ្យគេដាក់ចូលប្រអប់សារបាទហើយនឹង iPhone 8 128អត់មានទេបាទខ្ញុំទៅ106បាទ106នេះបងយកលក់តា245ទេប្រភេទអឺ Jet Black បាទ 128G 245ដុល្លារបង245 7 plus ក៏មានដែរបាទនៅដំដៃប្រហែលជាម៉ូចាស់មើលទៅបាទលេខហ្នឹងដូចម៉ូចាស់បាទ7 plus ក៏មានដែរបងបាទ7 plus បើបងយកលក់ឲ្យតែបាទ7 plus លក់ឲ្យតែ210 230 128G និង 32G បាទលក់ឲ្យតែ210ដុល្លារនិង230 128លក់245 260បាទ107ប្រភេទ A7 2017បាទលក់ជូនត្រឹមតែ95ដុល្លារទេ A7 2017 RAM 332 RAM 332និង iPhone 8បាទមានហ្មងទេបងអរគុណច្រើន Oppo អត់មានទេទិញ30យកមកខូចថ្មមានថ្មដូរអត់អឺតតបងតតងឲ្យស្អែកស្អែកខ្ញុំជួយ check ឲ្យប្រហែលជាមានថ្មវា5ដុល្លារទៅ8ដុល្លារយ៉ាងថ្លៃ
A10 អត់មានទេមាន A50S S7A ក៏អត់មានដែរបងហើយប្រភេទបាន108លក់ជូនត្រឹមតែបាទ75ដុល្លារទេ108 75ដុល្លារប្រភេទ J5 អា2000បាទ17 75ដុល្លារ108បងបាទ iPad ក៏មានដែរបងណាបាទ iPad Air 2ប្រអប់160ដុល្លារនឹងប្រភេទបាទមានmini 4បាទប្រភេទ SIM Wi-Fi 590ដុល្លារទេ Mate 20 Pro អត់មានទេ F8 175 108 XR មាន128 430បងណាចង់បាន XR មានណាបាទ130ដុល្លារបាទអញ្ចឹងទៅលេខ109មានសេចក្តីអត់មើលតាមនេះមើលបង Goal អត់មានបើកទូដៃយក5បាទនេះគឺប្រភេទគេហៅថាF820 បាទ109លក់ជូនតែ36ដុល្លារបាទ36ដុល្លារមែន20 Pro មានទេហើយនឹង Note 10 Plus 430ដុល្លារ X មានហ្មង X បងយកតែ380ទេបាទ380ដាក់លេខទៅហើយចូលប្រអប់សារបងបញ្ជាក់ជូនទៅហើយប្រយ័ត្នផ្លិចដាក់លេខទូរស័ព្ទចប់ហើយបាទ110បាទលក់អត់ដាច់អត់សំខាន់ទេសំខាន់កុំឲ្យតែបងប្អូនត្រូវគេបោកអញ្ចឹងខ្ញុំមិនឡាយឲ្យបងប្អូនឲ្យវាបោកទៀតទេគឺធ្វើម៉េចនេះណាអត់ទេដាក់ទៅឯងគោផ្សេងបាទបាទខ្ញុំទិញបងមិនទាន់បានប្រើផងអូខេអត់អីទេបើមិនទិញមិនទាន់បានប្រើដូរជូនសំខាន់មើលបងសិនហ្មងណាបាទសូមមើលបងសិន XR បានយកមកមើលទេXR អត់ទាន់បានយកមកទេបងបើសិន XR បើបងយកសំខាន់ណាប្រភេទ RG បងត្រូវការដុំសាកល្អបើបងប្រើខុសដុំសាកខូចថ្មហើយបងសាកតែមិនយកខុសប្រភេទអំពែវាគឺថ្មខូចហ្មងបាទអញ្ចឹងប្រយ័ត្នបន្តិចរឿងប្រភេទ RG P9 អត់មានទេបងអស់ហើយបាទនេះលក់ឲ្យតែ110គុតបាទលក់ឲ្យតែប៉ុន្មានចេះ85ដុល្លារទេបាទបញ្ជាក់ជូន model នេះបាទភ្ញៀវគាត់ធ្លាប់ comment ដែរបាទបញ្ជាក់ជូនថានេះបើសិនជាស្អាតតម្លៃវា100ទៅ110បាទរៀងនេះបាទបើវាអាចគឺវាមានអាចមានតិចតិចហើយតម្លៃនេះគឺតម្លៃ promotion ក្នុងដេញថ្លៃសម្រាប់អ្នកដែលទិញក្នុង live គឺខុសគ្នានឹងទិញដេញថ្លៃខុសគ្នានឹងទិញនៅហាងខ្ញុំឲ្យអត្ថភាពអ្នកនៅខេត្តនិងអ្នកដែលទិញដេញថ្លៃអញ្ចឹងអ្នកដែលនៅក្នុង live ហ្នឹងគឺតម្លៃល្អមែនតើខុសគ្នាច្រើនណា model ខ្លះខុស15 20 25ដុល្លារឯណោះអញ្ចឹងប្រាប់ឲ្យប្រាប់ទៀតមិនមែនលក់ថ្លៃជាងទេគ្រាន់តែថាចង់រីកមិនឲ្យបងបងជួយទិញទៅវាល្អប្រើហេ X ប្រហែល%X នៅស្អាតបងនៅស្អាតតែម្ដងបាទ8 plus អូហូបាទ8 plus យប់នេះបើបងត្រូវការទិញបាទខ្ញុំផ្ដល់ជូននៅឱកាសល្អដោយសារខ្ញុំចូលស្តុកថ្មីបាទខ្ញុំលក់8 plus នេះតែ300បាទ10ដុល្លារទេ310ដុល្លារប្រភេទ iPhone 8 plus 64G បាទតម្លៃនៅហាងមានតម្លៃ330និង350ឯណោះសម្រាប់បងទិញឱកាសថ្ងៃនេះ iPhone 8 plus តែ310ដុល្លារហើយមានតែ8គ្រឿងទេបាទអញ្ចឹងបើបងត្រូវការដាក់លេខឲ្យបាទចំនួនមានកំណត់បដូរនៅថៃបានទិញបាទអត់បានទេនឹងទិញតាមណាខ្ញុំមានម៉ូយខ្ញុំនៅថៃដែរតែពិបាកបន្តិចបងអើយពិបាកណាស់បាទតែលេខបន្តគឺប្រភេទ J7 បាទ2017ដែលខ្ញុំប្រាប់បងស្រីមិញបាទគឺ RAM 32 75ដុល្លារខុស5រៀលអាចកលែងមើលអានេះបានប្រើល្អខ្លាំងហើយ RAM 32
ជេ7 17គួសមណាបង75ដុល្លារទេមិនជាថ្លៃទេជេ7 2017 75បាទហើយនឹង iPhone 6 70ដុល្លារ Note 9 320ដុល្លារបងប្រុសបាទ320ដុល្លារមិនជាថ្លៃទេបាទប្រភេទ model នេះគឺលក់ជូនតែ35ដុល្លារទេហើយអេក្រង់ធំល្អបាទប្រភេទ X535 ត្រូវការដាក់លេខឲ្យ35បាទថ្លៃបងអត់ថ្លៃទេ35ហើយនឹង G4 បាទដោយសារ G4 មានមួយគ្រឿងបាទមកសោះមិញលក់45តែថ្ងៃនេះសប្បាយចិត្តលក់តែ40ទេបាទលក់40បងជួយ share ផងហើយនឹងធីរាជួយ share ផងបាទហើយនឹងបងបញ្ញាជួយ share ផងបាទនេះ35និង40ដុល្លារហើយ ABS Oppo មានទេ G7 មានបាទ G7 គឺ RAM 4និង 64GB បងផ្ដល់ជូនបងតែបាទ160ដុល្លារ160ដុល្លារទេបើត្រូវការបាទជួយដាក់លេខផងដើម្បីទទួលបាននៅតម្លៃពិសេសបាទចុំ G7 នឹងបាត់មួយណាយកមានណាកុំណាចុំពីដើមតែមានទីដាយកបាទហើយនឹងលេខបន្តបាទសម្រាប់បងបងត្រូវការបាទមានខេសអសស្អាតមួយបាទជូននេះគឺខេស iPhone Samsung បាទ G7 មកប្រភេទ G7 តែបាទ160ទេបាទ160និងបន្តទៀតបងប្រភេទលេខបន្តគឺលេខអីចឹងដើម្បីទទួលបាននៅតម្លៃល្អនោះបាទដល់មានអីទេអូខេបាទអានេះគឺ39ដុល្លារបង39ដុល្លារបាទយប់នេះប្រភេទ LG ធំ LG H screen អូ36ទេបាទ36បាទបើដោតសាកជាប់ប្រើលែងដកចេញរលត់ហ្មងអាហ្នឹងហើយអបងប្រហែលជាខុសដុំសាកឲ្យបងប្រើខុសដុំសាកវាគឺបញ្ហាថ្មហើយបងបាទបញ្ហាថ្មដូរថ្មចឹងហ្នឹងបងអត់អីហើយបងទិញដុំឲ្យត្រូវវាទៅលែងអី iPhone 6ខ្ញុំមាន64មក40ខ្ញុំយកអីយក40ខ្ញុំយកសុភាវៈក្តីអីចា40ខ្ញុំយកអីចេះ G4 បាទនៅជពាក់គាត់មួយអញ្ចឹងអូខេបាទបងជួយ inbox មកលេខ page មិនបាច់ inbox ឲ្យសាយតាក់តងមកខ្ញុំឲ្យបងតាក់តងមក10កន្លះតាក់តងមកលេខខ្ញុំណាមកលេខខ្ញុំផ្ទាល់បងដឹងហើយបាទទុកឲ្យគាត់នេះបាទអរគុណច្រើនហើយនឹងX ក៏មានដែរបាទ X ក៏មានដែរតម្លៃល្អបាទនឹងប្រភេទ model នេះគឺលក់ជូនតែ35ដុល្លារទេបាទប្រភេទ LG screen ទូចស្ដាងស្អាតបាទស្ដាងស្អាតបងប៊ុនណាខ្ញុំទុកឲ្យបងប្រុសមួយបាត់ហើយបាទទុកឲ្យបងខាងលើមុនបាត់ហើយបងអើយអធិស្ឋានបាទហើយទៅលេខបន្តអូលេខអីចេះបាទប្រភេទនេះបាទនេះ J2 Prime បាទទូរស័ព្ទនេះបានតែត្រឹមតែ call ហើយនឹងលើកទេនិយាយបានទេហើយថតរូបបានมันអាចលេងអ៊ីនធឺណិតបានទេបាទនេះគឺប្រភេទទូរស័ព្ទសម្រាប់តែដូនជីហើយនឹងលោកសង្ឃប្រាទេចឹងបងបងទិញឲ្យចាស់ហើយចាស់សម្រាប់គាត់លើកប្រើអីគឺបានព្រោះថ្មវាកាន់ដល់2ថ្ងៃហើយ40វាទេប្រភេទនេះបាទហើយនឹង
ជាស័យបងមិនណាជាមួយខ្ញុំជួយមើលឲ្យបើមានខ្ញុំជួយទុកឲ្យបងមួយបើអត់ទេខ្ញុំទុកឲ្យបងពាក់ក្តីហីព្រោះកុំឲ្យខុសមាត់មួយគាត់ទៀតបាទនេះ FI តែ45ទេហើយនឹងប្រភេទ model នេះគឺ36ដុល្លារបាទ36ដុល្លារបាទនៅ9កូរ៉េហើយនឹងនៅ9ក្រុមហ៊ុនមួយណាល្អជាងច្បាស់ជាក្រុមហ៊ុនល្អជាងហើយបង F8 plus អឺបងមានអីខ្លះបងបិទកាមេរ៉ាឲ្យបិទដល់កាមេរ៉ា11 Pro បានអត់អូយដឹងទេអងអើយដឹងស្អីស្អីអត់ដឹងដែរ11 Pro 11 5អីលេងលក់លេងដោ11 Pro បាទអញ្ចឹងអឺនៅ9មាន320បាទ320ឥឡូវចាក់នេះតិចសិនបាទនេះ idol មកមើលហើយអូខេបងអឺមរយៈការនេះខ្ញុំមិនត្រូវបាន live page នោះទេដោយសារពួកអាចុយម្ដាយនឹងវាអង្គុយទៅចាប់តេរហូតអញ្ចឹងខ្ញុំមកផ្អាកសិនបាទខ្ញុំមក live page នេះវាឡើងយូរតិចសិនហើយដល់មកបងណាត្រូវការបងដឹងហើយមកអីទេបងអាសៀស័យបងខាងបងមាន iPhone X ថ្លៃប្រមាណ380 380 380បានសំទោសអានេះ36ដុល្លារមាន36 35តាមពណ៌ពណ៌នេះគឺ36ខុសពីពណ៌ហ្នឹងពណ៌ខ្មៅពណ៌ស35ទេបាទអញ្ចឹងmini 4មាន mini 4ប្រើ SIM បងបាទប្រើ SIM Wi-Fi លក់ឲ្យតែ119ដុល្លារ100អស់សំទោស195 195 SIM Wi-Fi ស្អាតតែម្ដងមកម៉ូដែលនេះក្រេត A បងណាបាទម៉ូដែលហ្នឹងហើយទៅលេខ112 112ប្រភេទ A816 បាទ A816 នេះគឺ RAM 32លក់ឲ្យតែ85ដុល្លារទេ A816 85ដុល្លារ85ដុល្លារ A816 បាទបងស្អែកទៅយកបានឲ្យខ្ញុំផងអរគុណច្រើនបាទបងយកមកមើលមិនចាញ់ហ្មងបាទហើយនឹងប្រភេទJ5 មក J6 2016 J6 18បាទ J6 18លក់ជូនតែ72ដុល្លារទេ RAM 2និង32បាទលក់តែ72ដុល្លារទេបងប្រុស45 45ក៏អត់បានហើយ45ជួយណាអូខេបាទបងប្រយ័ត្នគេបោកមើលលេខពេលលុយធំត្រូវគាត់នឹងពេញអូខេអរគុណច្រើនចាំស្អែកដឹកឲ្យពួកអាបោកនឹងវាក្លុកខ្ញុំជួយម៉ែអីហ៎ឲ្យក្លុកសិនចុះក្លុកបានក្លុកទៅអូនតើអញក្លុកវិញហ្អែងចោលបាទអូនធ្វើតាមសម្រួលបានធម្មតានេះកន្លែងគេរកស៊ីប៉ុណ្ណានេះវាហ៊ានធ្វើមិនធម្មតាបាទអញ្ចឹងក៏គេមិនមែននៅស្ងៀមដែរកំពុងចំណាត់ការខ្លាំងមែនតើហើយចាំមើល feedback មកមិនអត់តន់ហ៊ាននិយាយច្រើនទេបាទតោះទៅហើយអឺបងស៊ីនជួយ share ផងមក iPad អរគុណចា9មានទាំងក្រុមហ៊ុនមានទាំងកូរ៉េបាទនេះបងអើយប្រភេទបងណាដែលចង់បាន iPhone 6 Plus 64G បាទគឺស្អាតស្អាតតែម្ដងហើយក៏ជាផលិតផលសំណុំស៊ីនដែរបាទខ្ញុំជឿថា 100% បើបងយកទៅប្រើគឺមិនខកទេប្រភេទ6 Plus នេះដោយសារខ្ញុំទិញ stock ច្រើនហើយប្រភេទនេះក៏ល្អប្រើដែរបាទល្អប្រើហ្នឹង114បាទ114 A7 10
A715 នេះបាទបងប្អូនខ្ញុំលក់ជូនត្រឹមតែ57ដុល្លារទេ A715 បងឲ្យស្អាតទាំងអស់ស្អាតទាំងអស់បាទស្អាតទាំងអស់តែម្ដងអឺបងមាន iPhone ប្រហែលក៏មានដែរបាទនោះ8 2 10ស្អាតអត់2 10 2 25មិនដែរអត់ទៅមានទេនោះ8ញ៉ៃប្រៃធំទៅមិនចង់លាក់បាំងទេ A715 តែ57ដុល្លារទេបងប្រុសបងស្រី XR មានបងណា430បើបងយកចោះតា420ទេតែនរសា XR នេះគឺ 128G បាទមិនមែន64ទេណាហើយប្រភេទបាទ iPhone X លេខរៀងទី115បាទ iPhone X នេះគឺប្រភេទល្អស្អាតក្រេត A ចំបាទមិនមែនស្ទើទេហើយខ្ញុំលក់ជូនតែ3គ្រឿងសម្រាប់អ្នកដែលដាក់ដេញថ្លៃនៅយប់នេះនៅក្នុងเพจខ្ញុំបាទបើបងប្អូនណាមានលេខទូរស័ព្ទនឹងសម្រាប់ដាក់ដេញថ្លៃសម្រាប់យប់នេះ iPhone X B8 នេះជាម្ចាស់កម្មសិទ្ធិរបស់បងប្អូនហើយសម្រាប់អ្នកដែលអត់បានដាក់លេខក្នុងយប់នេះគឺព្រលឹមឡើងចាប់ទុកថាมันមានអ្នកដែលចង់បានទេសូមដាក់លេខក្នុងប្រអប់សារហើយថាចង់បាន115តម្លៃ308ដាក់ថា iPhone X មួយទៀតក៏ល្អដែរឬក៏ Touch Screen អញ្ចឹងមកដាក់លេខទូរស័ព្ទគឺខ្ញុំយល់ការងារនេះហើយ380ដុល្លារចូលប្រអប់សារឲ្យលឿនបង380អរគុណច្រើនសិច Plus 64G ក៏មានដែរបងតម្លៃប្រមាណលក់ឲ្យត្រឹមតែ125និងប្រអប់សារ135បាទ125 135បងហើយiPad តម្លៃ100ខ្ញុំមាន iPad 4មួយលក់តាiPad អីអត់ហ៊ាននិយាយទេចាំមើលសិនតាមដឹងនឹង iPad នឹងមិនអីមិនដល់មើលដែរហ៎ for sim បាទមាន iPad 4មួយប្រើ sim លក់ឲ្យតែ75ទេបាទ70ដុល្លារជូន iPad 4បងណា70ដុល្លារបាទប្រភេទ iPhone 8 Plus 64G បាទពណ៌ខ្មៅអ្នកបោកនឹងសឹងតែអត់កំណើតបោកតែគេរកស៊ីមិនលើកបាទរកស៊ីមិនលើសទេបាទវាធ្វើបែបនេះវាស្ទះការងារខ្ញុំមែនទែនតែខ្ញុំដាក់ដេញថ្លៃដែលខ្ញុំដាក់ឲ្យបងប្អូនស្រួលនឹងវាទៅលេងស្រួលវាទៅបបាតាមពីវេលុយក៏ប្រយ័ត្នតាមពីលើកទូរស័ព្ទក៏ប្រយ័ត្នតាមពីហៅលេខកូនក៏ផ្ទៀងលេខទូរស័ព្ទផ្ទៀងលេខកូនខ្លាចវាបោកភាសាទៀតបាទតាមពី account Facebook ហើយបើហៅ Facebook បើហៅយកមកអញបើហៅគេមើលហៅបង account Facebook បងនោះ account វាធ្វើ account របស់យើងសុកហេងបាទឥឡូវវាមាន account ខ្លះដាក់រូបដៃឆក់តែម្ដងក្នុង Facebook ខ្ញុំហ្នឹងហើយដាក់រូបខ្ញុំតែម្ដងអញ្ចឹងប្រយ័ត្នមែនទែនបាទបងប្អូនប្រយ័ត្នមែនទែនណាបាទនេះលក់ឲ្យតែ310ដុល្លារទេបាទយប់នេះ iPhone 8 Plus 64G មានគ្រឿងមានឆ្នាំងមានកាសមកសេត330មក330បាទ iPhone 8 Plus 64មានពណ៌សពណ៌ក្រហម310 330មានធានាមួយខែទិញធម្មតាធានាមួយសប្តាហ៍ flu មែនមកអី flu flu ហ៎បាត់អ៊ីនណែតអត់ flu បាទ116 310
64ជីបងបញ្ជាក់ជូនណាអឺបាទបងបងជួយគ្រប់គ្រងខ្លាំងមែនតើអរគុណច្រើនបាទពីសំណាក់បងប្អូនដែលតែងតែជួយសែចែកចែកចែករំលែកមេរយៈនេះពេកធំខ្ញុំមិនទាន់បានផ្សាយទេដោយសារមានបញ្ហាបាទបញ្ហាច្រើនពាក់ព័ន្ធទៅនឹងអឺបាទវានេះតើអញ្ចឹងខ្ញុំអត់ចង់និយាយច្រើនទេគ្រាន់ថាខ្ញុំផ្អាក live សិនខ្ញុំមក live page នេះសិនអញ្ចឹងមកបងប្អូនទស្សនាចង់ទិញចង់ជាវ page magnetic smartphone អញ្ជើញមកមើល page magnetic computer នេះក៏បានដែរពីព្រោះខ្ញុំកំពុងតែបាទកំពុងតែតាមដាន account អញ្ចឹងខ្ញុំអត់ចង់និយាយច្រើនទេគ្រាន់ថាបងប្អូនជួយបាទជួយគ្រប់គ្រងផងណាជួយគ្រប់គ្រង page នេះផងបាទ300ដុំដុល្លារទេប្រភេទ iPhone 8 Plus 64G 380ដុល្លារ8 Plus 64G បាទ8 Plus 64បងសាមែនតើបាទអញ្ចឹងតម្លៃល្អមែនតើiPad ក៏មាន Note 10 Plus ក៏មានដែរ A7 មិញហ្នឹងគឺ72ដុល្លារ A7 មិញហ្នឹងសំដៅ57ដុល្លារបាទនេះ A7 2000បាទ10បាទ15 57ដុល្លារ57ដុល្លារ RAM 2 16និង A7 បាទ16គឺត្រឹមតែ72ដុល្លារទេ A7 16 72 A7 2016 72ដុល្លារ RAM 3 32បាទកលែងមកមើល7 Plus ចុយមកបាទ7 Plus ពណ៌ Rose Gold បងអើយបាទមិនធម្មតាទេហើយតម្លៃវាមិនថ្លៃទេបងតែ125ទេ 64G ហ៎អូសំទោស iPhone 6 Plus 64G ច្រឡំមើលនិយាយខុសទៀតបាទ6 Plus 64G បាទត្រឹមតែ125ដុល្លារយប់នេះបងណាត្រូវការដាក់លេខទូរស័ព្ទទីតាំងនិងកន្លែងបងប្អូននឹងរៀបចំជូនមកសេតជូនបាទតម្លៃមិនតម្លៃឲ្យទូថ្លៃតែម្ដង300អា125ដុល្លារបាទស្អាតមែនទេបងប្អូនអាទស្សនាមើលបាទនេះស្អាត7 plus 6 plus 6 plus ពណ៌ gold តែម្ដងបាទនេះ6 plus បាទ6 plus 6 plus បាទនេះ6 plus បាទស្អាតមែនទែនពណ៌ gold នេះតម្លៃល្អតែម្ដងហើយលក់ជូនតែ125ដុល្លារទេ A818 មិញ RAM 464លេខរៀង101លក់តែ115ទេបាទបាទតោះអញ្ចឹងទៅហើយបាទ iPad មានតម្លៃប្រមាណបាទ iPad លក់ឲ្យបងមានច្រើនហ្មងប្រភេទ model នេះលក់ឲ្យតែបាទ iPad លក់តែ195ទេ HM Max លើកមើលម្ដង HM Max 518បងដាក់លេខឲ្យបងណាអត់លេខអត់មានតម្លៃនឹងនៅហាងទេបាទកន្លែងខ្ញុំលក់ផ្សេងប្រពន្ធខ្ញុំលក់ផ្សេងអត់ពាក់ព័ន្ធគ្នាទេកុំបន្ទោសហាងនេះហាងនោះណាហើយមិនមែនបាត់បោហើយមិនមែនបាត់បានហើយបោកបងប្អូនទេអញ្ចឹងគេត្រូវការឲ្យអ្នកដែលមើលនៅក្នុងការដេញថ្លៃនេះបាទត្រូវការទិញបាទសម្រាប់អ្នកខ្លះគាត់អត់ដឹងរឿងទេគាត់គិតថាឡាយប៉ុណ្ណាលក់ប៉ុណ្ណឹងអញ្ចឹងគេចាំបាច់ទៅមើលឡាយទៅអីចាំបាច់អង្គុយមើលនាំតាឈឺផ្នែកទៅអីចាំស្អែកទៅគេមើលទៅមិនចប់ចាំបាច់មើលនាំខូងផ្នែកទៅមកមិន12 10ទៅអីបាទពេលខ្លះនិយាយគាត់តែមិនដាច់យល់ទេមិនដាច់ធ្វើម៉េចជាយាមទៅជាយាមនិយាយទៅបាទបើយើងមិនប្រាប់គាត់ក៏គាត់នៅតែមិនដឹងដដែលបាទតម្លៃត្រឹមតែបាទ580ដុល្លារទេបាទ580បាទសម្រាប់អ្នកដែលនៅ
សៀមរាបបាទខ្ញុំមិនទាន់និយាយជាមួយគាត់សួរបួរទេបាទគាត់អត់ដឹងរឿងកន្លែងខ្ញុំលក់ទេហើយគាត់ចេះតែ feedback មកអត់ដឹងរឿងក្បាលកតុយតែខ្ញុំមិនទាន់និយាយទេខ្ញុំចាំមើលឲ្យគាត់ដោះស្រាយខ្ញុំសិនគាត់ដោះម៉េចមិនហើយកន្លែងខ្ញុំអូស៊ីក៏មិនខូចដែរកន្លែងខ្ញុំត្រឹមត្រូវហើយខ្ញុំក៏មិនចង់បានលុយភ្ញៀវដែរតិចតួចខ្ញុំមកទេខ្ញុំឲ្យអ្នកខែតគាត់ចង់បានហើយគាត់តាមលទ្ធភាពគាត់ហើយខ្ញុំក៏មិនចង់ឲ្យមានបញ្ហារឿងលុយកាក់តិចតួចដែរបាទ119ប្រភេទ Q8 2016បាទលក់ជូនត្រឹមតែ52ដុល្លារទេបងប្រុសបងស្រីលក់ជូន52ណាបាទ52អឺ X500 ថ្មកាន់អត់កាន់ X500 ខ្ញុំធានាបងទិញដុំសាក់រៀងល្អបន្តិចទៅប្រើកាត់ដែរសំខាន់ដុំសាក់ទេបងបងប្រើដុំសាក់ Oppo បងដុំសាក់ចិនផ្សេងផ្សេងខ្ញុំមិនសាក់ចូលទូរស័ព្ទកូរ៉េមិនត្រូវគ្នាបងទិញដុំណាដែលត្រូវឲ្យខ្លាំងទៅដាក់អាខ្សែណាល្អទៅគឺវាប្រើបានល្អបាទតម្លៃនេះគឺល្អមែនទេម៉ែដូចភ្លូម៉ែទៅណាមើលច្បាស់អត់បាទនេះលូឲ្យត្រឹមតែបាទតម្លៃប្រមាណ85ដុល្លារប្រភេទ J7 2019លេខរៀងទី120បាទ120បាទលូឲ្យត្រឹមតែតម្លៃប៉ុណ្ណឹងបងប្រុសបាទតម្លៃប៉ុណ្ណឹងA7 ក៏មានដែរបាទ2015 2017ហើយសិចយកមួយតែសិចផ្លាស់យកមួយខ្ញុំទៅយកតាក់ដល់កន្លែងអូខេអរគុណកញ្ញាដាក់លេខទូរស័ព្ទក្នុង inbox ផងកញ្ញាហ៎អូបងលក់ឡានទៀតអូខេលក់ឡានគាត់បានខ្លាំងជាងមាញ់តិចលក់ទូរស័ព្ទអឺ121លក់ឲ្យត្រឹមតែ40បាទ9ដុល្លារទេ J3 2017 49ដុល្លារបាទ49ដុល្លារបាទអញ្ចឹងតែលេខ122 122បងគឺខ្ជូសិចបាទខ្ជូសិចនេះខ្ញុំលក់ជូនត្រឹមតែបាទ40ដុល្លារទេបាទខ្ជូសិចតម្លៃល្អមែនតើខ្ជូសិច40ដុល្លារបាទនឹងប្រភេទចុងយក10គ្រឿងណាគេចេះយកគេបង10គ្រឿងអត់យល់បាទនេះគឺ123បាទ A50S ដែលមានតម្លៃត្រឹមតែ235ដុល្លារទេ A50S ដែល6 123G 235បាទម្យ៉ាងនេះខ្ញុំប្រហែលជាសើផ្អាកធ្វើវីដេអូ live ហើយបាទប្រឹងធ្វើវីដេអូ clip វិញបាទ124ផ្ដល់ជូនបងត្រឹមតែ120ដុល្លារទេ Nova 3E 120ដុល្លារបងប្រុសបងស្រីបាទនឹង G7 មកភ្ជាប់ជាមួយនឹង skin ស្រោមឆ្នាំងកាសបាទ160ដុល្លារទេ G7 3នេះ RAM 464G បងប្រុសបងស្រីបាទ11 Pro អត់មានទេយកមាសទៅ2 iPhone 6អត់មានមាសទេបងណាមានតែពណ៌បាទ6ឡើងមានពណ៌មាសហើយនឹង iPhone 6មានតែពណ៌ខ្មៅទេបើបងចង់បានស្អាតយក75ទៅគឺដូរសបឲ្យស្អាតបើបងចង់បានសបស៊ីនស្ទើរតិចអាហ្នឹង7រៀលប៉ុន្តែបើសម្រាប់6 Plus គឺសបស៊ីនហើយបាទឡាយឡាយតែ iPhone 6ទេតែដូរសបបាទដូរទៅចេះបាទដូរទៅស្អាតចឹងល្មម75បាទអញ្ចឹងទៅលេខ126បាន126ខ្ញុំលក់ជូនតែ36ដុល្លារទេ
បាទ36ដុល្លារបងតម្លៃល្អ36ដុល្លារទេអរគុណច្រើននឹង127បាទកូនបើបាទ127នេះបាទបងអូនផ្ដល់ជូនត្រឹមតែ580ដុល្លារបាទ XS Max តម្លៃ584G បាទតែថាថ្ងៃនេះបងអូនមិនបានទៅរៀបចំកម្មវិធីផ្សេងផ្សេងទេគ្រាន់តែថារៀបជាបាទប្រម៉ូសិនជូននៅលើបាទអនឡាញហើយក៏ឆ្លៀតឡាយក្នុងเพจនឹងតិចទៅហើយនឹងធ្វើវីដេអូឃ្លីបសម្រាប់បងបងនៅមើលថ្ងៃស្អែកបាទគឺអាចមើលបាននឹងបងប្អូនលក់អីចឹងណាបាទគាត់នៅប៉ុណ្្នឹងទេมันមានអីជាធំដុំជាដុំប្រពួនទេបាទដោយសារមួយយ៉ាងនេះគឺខ្ញុំដូចខ្ញុំនិយាយចឹងគឺខ្ញុំមិនបានឡាយជាប់លាប់ហើយក៏មិនជាលក្ខណៈឡាយជីបដែរបាទខ្ញុំតនេធ្វើវីដេអូឃ្លីបខ្ញុំចាប់ទៅលើ account វិញបាទខ្ញុំចាប់តាមជីយើងតាមដានទៅលើ account វិញចឹងអធិស្ឋានបងបងតែមិនបានឡាយលក់ជូនបាទនេះ130-40ដុល្លារទេបាទ40ដុល្លារបាទអញ្ចឹងអស់ហើយសម្រាប់បាទបងបងដែលបានតាមដានបាទជួយទាំងអស់គ្នាបាទជាពិសេសអាអ្នកបោកក៏វាមើលក្នុងនឹងដែរអញ្ចឹងវាមានអ្នកបោកអ្នកទិញលោកឡំនៅនឹងអស់អញ្ចឹងតាមដានទស្សនាទាំងអស់គ្នាទៅហើយខ្ញុំក៏មិនមានអីនិយាយច្រើនដែរចាំពេលដល់ពេលនោះឃើញគឺបងប្អូនដឹងថាវាចេញមកហើយហើយលើកហ្នឹងមិនមែនឡាយធម្មតាទេបាទឡាយខ្លាំងជាងនឹងទៀតបាទគឺលេងអស់ដៃម្ដងព្រោះថាឈប់ roster ចង់ឲ្យចូលស៊ីហើយចូលលើតនេធ្វើឲ្យតនេហ្មងវាទៅឲ្យវាល្វល់វិញអញប្រើអីគេទេ I should ever for app ស្អីណានៃពួកណាហ៊ឹមฟองนึงซิมบอลโอเคขอบคุณจ้าฟองซิมบอลตกนึงจ้ะก็มาสาย FC ไปดิบ่าอึ้งจังขอบคุณจ้ามาสําหรับเนี่ยได้ตามนานมาจบนี้จังខ្ញុំសូមជម្រាបលាបាទជួបគ្នានៅថ្ងៃស្អែកនេះគ្រាន់តែជាការไลฟ์សាកល្បងថាផេកវីដាអត់ទេប៉ុន្តែនៅតែបងប្អូនទស្សនាទៅដែរខ្ញុំបានមិនតិចសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែក